ចំពោះអ្នកដែលគាត់ចូលចិត្តដើរលេងក្រៅប្រទេសដូចខ្ញុំមិនថាក្រៅនឹងក្នុងទេអាចប្រើជាមួយក្បាលសាកនេះបានណា65វ៉ាត់ចូលថ្មលឿនតាំងពីកុំព្យូទ័រ laptop អីចូលបានទាំងអស់អ្វីដែលពិសេសទៀតខ្ញុំទៅអឺរ៉ុបអ្នកនរគ្នាគេមានអឺរ៉ុបកន្លែងនេះហើយគេមានអាមេរិកកន្លែងនេះហើយបន្តមកទៀតគេមានប្រទេសផ្សេងផ្សេងទៀតកន្លែងនេះអញ្ចឹងគ្រប់មួយពិភពលោកតែម្ដងយើងអាចប្រើជាមួយនឹងក្បាលសាកនេះបានអ្វីដែលពិសេសរបស់ក្បាលសាកនេះគឺមានកន្លែងដោត USB កន្លែងនេះមួយហើយនឹង Type C 2រុនកន្លែងនេះហើយមានសាកកន្លែងនេះបាន2 3ទៀតលយមែនតើចង់ទៅអាមេរិកជប៉ុនកូរ៉េកន្លែងណាក៏បានដែរមានតែមួយនេះសាកបានទាំងកុំព្យូទ័រទាំងអីមិនបាច់ចាំយកដុំសាកកុំព្យូទ័រវ៉ាត់ធំអីទេអានេះ65វ៉ាត់ទេដោតតែ Type C ចូលចូលកុំព្យូទ័រតែម្ដង Travel set មានមួយគឺដូចស្ពាយវត្ថុទឹកទៅអញ្ចឹងពីព្រោះស្រុកគេរុនដោតខុសៗគ្នាទាំងអស់ហើយវ៉ាត់កម្លាំងភ្លើងខុសៗគ្នាទាំងអស់អានេះតាំងពីវ៉ាត់ទាបរហូតទៅដល់វ៉ាត់ខ្ពស់230វ៉ាត់អត់មានឆេះមានអីទេចង់ភ្លើងកម្ពស់ម៉ានក៏ដោតបានដែរអាចសាកបានគ្រប់ប្រភេទហើយឆាប់ពេញជាមួយកុំព្យូទ័រទូរស័ព្ទទៀតអ្នកគ្នាអាចរកទិញបានគឺឈ្មោះ brand Langes page Langes នៅក្នុង Facebook ឬក៏អាចទិញតាមហាងទូរស័ព្ទដែលគេដាក់ផ្លាកថា Langes ល្អអ្នកនរគ្នាមកដុំនេះហ่าហើយថ្លៃគួរសមដែរបើសិនយើងទិញនៅស្រុកគេតែទិញនៅខ្មែរដូចជាតម្លៃសមរម្យឯអានេះនៅស្រុកគេ100នៅខ្មែរយើងដូចជា30 40ដុល្លារអាចឆែកជាមួយនឹងក្រុមហ៊ុន Langes បាន។